ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកប្រធានបទមួយពាក់ព័ន្ធទៅនឹង ASA Server ដែលខ្ញុំ run ទៅលើ Ubuntu Server នៅលើ Oracle Virtual Box អញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងនៅលើខាងស្ដាំដៃរបស់ខ្ញុំមាននៅ comment មួយចំនួនដែលពាក់ព័ន្ធទៅនឹងដំណើរការនៃការ install package ASA Server អញ្ចឹងមុននឹងធ្វើការ install នៅ package ASA Server បានយើងត្រូវតែ update ទៅលើ server របស់យើងវិញអញ្ចឹងយើងចូលទៅកាន់ server របស់យើងយើងវាយ sudo apt update ហើយយើងបញ្ចូលនៅ password របស់យើងមកអញ្ចឹងវាកំពុងតែដំណើរការយើងរងចាំបន្តិចទៀតសិនទៅអញ្ចឹងនៅពេលដែលវា update ហើយយើងធ្វើការវាយនៅ command បន្ទាប់ទៀតគឺ sudo apt install .y open sh server អញ្ចឹងនៅពេលដែលយើងធ្វើការ install as open sh server វានឹង run នៅហើយវានឹង install package ទាំងអស់ហ្នឹងចូលទៅកាន់ Ubuntu server អញ្ចឹងដោយសារតែខ្ញុំបាន install ASH server ហ្នឹងហើយអញ្ចឹងវានឹងបង្ហាញទិន្នន័យមួយចំនួនតូចដែរនៅក្នុងហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នា install ASH server ហ្នឹងវានឹងបង្ហាញដំណាក់កាលមួយនៃការ install របស់ ASH server ហ្នឹងអញ្ចឹងបន្តមកទៀតយើងចូលទៅកាន់ comment បន្ទាប់គឺយើងឆែកថាតើASH server របស់យើងណា active អត់ឬក៏យើងទៅ enable វាដើម្បីមើលថាASH server របស់យើង install បានជោគជ័យនៅបន្តទៀតយើងវាយទៅលើ sudo system control ពាក្យកាត់របស់វាគឺ systemctl enable .now ASH យើងនៅពេលដែលយើងវាយ comment ដើម្បី enable នៅ ASH server ហើយវានឹងបង្ហាញប្រាប់យើងតទៅទៀតយើងចង់ដឹងថាតើ ASH server យើងណានៅពេលដែលយើង install ហើយឬក៏យកទៅ uninstall នេះតើវាមានអត់ហើយវា active អត់អញ្ចឹងយើងធ្វើការវា comment បន្តទៀត sudo system control status ASH អញ្ចឹងយើងឃើញថាASH server យើងបាន active ហើយ running ហើយ enable ហើយអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងបន្តមកទៀតយើងធ្វើការ allow ASH server ទៅកាន់ USW sudo USW allow ASH អញ្ចឹងនេះយើងឃើញយើងបាន add ចូលហើយតទៅទៀតយើងត្រូវឆែកថាតើម៉ាស៊ីនរបស់យើងមាន IP អីគេខ្លះដើម្បីយើងធ្វើការ run ទៅលើ PowerShell ដើម្បី run package ASH server ហ្នឹងនៅលើ PowerShell វិញយើងវាយពី IP A នោះវានឹងបង្ហាញ IP របស់យើងដែល IP របស់ខ្ញុំមាន 172.20.10.7 អញ្ចឹងអ្នកនរគ្នាក៏លេខទៅមើលយើងទៅកាន់ PowerShell វិញម្ដងយើង run ជំនួស PowerShell ដោយ Ubuntu server យើងចូលទៅកាន់ Windows វាយ PowerShell run administrator អញ្ចឹងហើយយើងដោយយើងអាច run វាបានគឺយើងវាយដំបូងគឺ ASH username យើងហើយយើង add ហើយនៅ IP របស់យើង IP របស់ខ្ញុំគឺ 172.20.10.7 អញ្ចឹងយើងយកតែប៉ុណ្្នឹងឯងនៅខាងក្រោយទៀតយើងអត់យកទេហើយយើងធ្វើការ enter នៅពេលដែលអ្នកទាំងអស់គ្នា enter មកដំបូងវានឹងបង្ហាញវានឹងសួរយើងថាយើង yes or no អញ្ចឹងអ្នកទាំងអស់គ្នាចុចយក yes ទៅដើម្បីធ្វើការ confirm ASH server package នឹងចូលទៅកាន់ PowerShell អញ្ចឹងវាទាមទារនៅ password យើងវាបញ្ចូលនៅ password របស់យើងហើយអញ្ចឹងយើងឃើញថា
package SSH server យើងបានដំណើរការអញ្ចឹងខ្ញុំធ្វើការ clear មួយហើយធ្វើការឆែក ls នេះដូចអ្នកនរគ្នាបានឃើញអញ្ចឹងនៅក្នុង Ubuntu server របស់ខ្ញុំមាន file មួយឈ្មោះថា backup.tt អញ្ចឹងខ្ញុំចង់ឆែកវាថាតើមាន content អីគេខ្លះនៅក្នុងហ្នឹងហើយយើងប្រើប្រាស់ cat backup.tt ជុំវានឹងយើងនឹងឃើញថា content ដែលមាននៅក្នុង backup.tt ដូចទៅនឹង Ubuntu server របស់យើងអញ្ចឹងគ្រាន់តែយើង run ទៅលើ PowerShell អញ្ចឹងចំពោះចំណុចមួយហ្នឹងខ្ញុំមានប៉ុណ្្នឹងទេខ្ញុំអរគុណច្រើនសម្រាប់ការទស្សនានិងការស្ដាប់អរគុណ